ថ្ងៃនេះខ្ញុំចាប់ផ្ដើមរៀបចំធ្វើទ្រុងជ្រូកមួយទៀតហើយដោយសារទ្រុងជ្រូកនោះវាមានតែមួយហើយមេដល់2ឥឡូវកើតកូនពីរសបុកតែមេតែដែរនេះឥឡូវចង់ធ្វើទ្រុងជ្រូកឲ្យនេះមួយទៀតហើយហ្នឹងឥឡូវនេះរៀបចំទៅនេះទៅកាប់ដីនេះជាឧបករណ៍សម្រាប់ទៅកាប់ដីយកមកដាក់នៅកន្លែងនេះដើម្បីធ្វើទ្រុងជ្រូកនឹងទៅកាប់ដីទៅខាងលើនោះហើយកន្លែងព្រៃនោះយកមកដាក់ធ្វើទ្រុងជ្រូកនៅកន្លែងនេះ